បាទសូមជម្រាបសួរប្រិមត្តជាទីរាប់អានដែលតែងតែនិយមគ្រប់គ្រងលើ Channel Stand Up របស់យើងខ្ញុំផងដែរបាទថ្ងៃនេះខ្ញុំនឹងបង្វែរអារម្មណ៍ប្រិមត្តមកទស្សនាតកតងទៅនឹងព័ត៌មានសិល្បៈតារារបស់យើងវិញម្ដងបាទតកតងទៅនឹងអោបសកុនកញ្ញានិងពេជ្រសភាទៅបោះជំរំនៅលើបូកគោព្រមពេញតារាកម្ពូលចម្រៀងបាទកម្ពូលតារាចម្រៀងដ៏ល្បីល្បាញរួមមានកញ្ញាអោបសកុនកញ្ញានិងពេជ្រសភាព្រមទាំងតារាចម្រៀងប្រុសស្រីល្បីល្បីឈ្មោះជាច្រើនរូបទៀតនឹងទៅបោះជំរំនៅលើកំពូលភ្នំបូកគោស្ថិតនៅក្នុងខេត្តបាទទឹកដីខេត្តកំពតផងដែរដើម្បីចូលរួមក្នុងព្រឹត្តិការណ៍ប្រគំតន្ត្រីសប្បុរសធម៌ Gainsbourg Adventure Music Festival ព្រឹត្តិការណ៍ប្រគំតន្ត្រីសប្បុរសធម៌ដ៏ធំនេះនឹងប្រារព្ធឡើងនៅថ្ងៃទី28ខែតុលាឆ្នាំ2017នៅរមណីយដ្ឋានបូកគោគឺនៅលើភ្នំបូកគោតែម្ដងបាទចំណែកថវិកាដែលទទួលបាននឹងត្រូវបរិច្ចាគទាំងអស់ជូនបាទជួយដល់មន្ទីរពេទ្យគន្ធបុប្ផាព្រឹត្តិការណ៍នេះបានមានការសម្ដែងចម្រុះនិងសម្បូរបែបរបស់សិល្បករខ្មែរជាច្រើនអ្នកជាមួយនឹងការបោះជំរំខ្នាតធំការរត់ប្រណាំងអន្តរជាតិពាក់កណ្ដាលម៉ារ៉ាតុងបាទនឹងប្រណាំងកង់ព្រឹត្តិការណ៍រត់ប្រណាំងអន្តរជាតិពាក់កណ្ដាលម៉ារ៉ាតុងនិងប្រណាំងកង់ឋានសួគ៌បូកគោលើកទី4បាទតន្ត្រី EDM ដ៏អស្ចារ្យ DJ អន្តរជាតិនិងកម្ពូលតារាចម្រៀងល្បីៗប្រព្រឹត្តបាទព្រឹត្តិបាទព្រឹត្តិការណ៍នេះក៏បានផ្សារភ្ជាប់ពិសេសនៅលើកំពូលភ្នំបូកគោតាមកញ្ចក់ទូរទស្សន៍ហងមាសនាថ្ងៃទី28ខែតុលាឆ្នាំ2017បាទចាប់ពីម៉ោង4រសៀលនេះតទៅបាទគូបញ្ជាក់ផងដែរថាកំពូលតារាចម្រៀងល្បីៗដែលចូលរួមក្នុងព្រឹត្តិការណ៍ខាងលើរួមមានកញ្ញាអប់សកុនកញ្ញាពេជ្រសភីនូនដាវីតរ៉េតបាទរ៉េតសូសាណាស្តេបខាត់ជេមនិងសិល្បៈក៏ original song ក្រុម small world small brain ក្រុម most mustage និងលោក p sten បាទ p sten ក្រុមបាល់ទាត់ក្រសួងការពារជាតិផងដែរបាទនៅតកតងទៅនឹងការទៅបោះជំរំនេះពិតជាមានតារាជាច្រើនបានចូលរួមជាច្រើនមែនទែននៅក្នុងព្រឹត្តិការណ៍នេះបាទអញ្ចឹងតកតងទៅនឹងព័ត៌មានតកតងអំពីកញ្ញាអប់សកុនកញ្ញានិងពេជ្រសភាបានទៅបោះជំរំនៅលើកំពូលភ្នំបូកគោនេះក៏បានចប់ផងដែរដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Subscribe លើ Channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា